ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបន្តពីសម្រាលកូនរួយអ្នកនាងអុកសកុនកញ្ញាបដូស្តាយតុបតែងខ្លួនឡើងស្អាតវិលមកកាន់វិថីសិល្បៈវិញហើយប្រិមត្តច្បាស់ជាបានដឹងហើយថាអ្នកនាងអុកសកុនកញ្ញាទើបតែសម្រាលបានកូនប្រុសជាទីស្រឡាញ់រយៈពេលប្រហែលជា3ខែកន្លងទៅយ៉ាងណាមិញកាលពីពេលថ្មីៗនេះតារាចម្រៀងរូបនេះបានលេងស្ទីលម៉ូដសក់បែបយុវវ័យដែលមើលទៅពិតជាក្មេងគួរឲ្យស្រឡាញ់ហើយតាមរយៈរូបថតប៉ុន្មានសន្លឹករបស់អុកសកុនកញ្ញាបានធ្វើឲ្យแฟนមិនតិចនោះទេលន់មាត់ថាខ្ជូតដោយតារាវ័យក្មេងជាមួយនឹងការផ្លាស់ប្ដូរម៉ូដសក់ថ្មីនេះគេមើលឃើញថាអុកសកុនកញ្ញាពិតជាស្រស់ស្អាតប្លែកនិងមើលទៅឃើញក្មេងដោយមានការសរសើរថាក្រោយពីមានស្វាមីនិងកូនការតុបតែងខ្លួននិងសម្លៀកបំពាក់របស់អុកសកុនកញ្ញាមួយម៉ូតមួយម៉ូតមើលទៅមានការរៀបចំយ៉ាងផ្ចិតផ្ចង់និងស័ក្តិសមលើពីនេះទៅទៀតអ្នកនាងត្រៀមចេញមុខជាថ្មីនៅលើវិថីសិល្បៈតារាចម្រៀងអុកសកុនកញ្ញាបានព្យាយាមរីរកស្ទីលថ្មីថ្មីសម្រាប់តុបតែងខ្លួនធ្វើយ៉ាងណាឲ្យប្លែកទាក់ទាញដោយឡែកសម្រាប់ការតុបតែងមុខនៅពេលមានកម្មវិធីម្ដងម្ដងកូននាងជ្រើសយកអ្នកផាត់មុខចំណានចំណានដែរពេលនេះដែរអុកសកុនកញ្ញាកំពុងនៅមេញឹកថតបទចម្រៀងថ្មីថ្មីដែលនៅក្នុងនោះក៏មានបទចម្រៀងសម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរទៀតផងហើយនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះនាងនឹងឡើងឆាកតន្ត្រីដើម្បីបំរើអារម្មណ៍អ្នកគាំទ្រក្រោយផ្អាកជាច្រើនខែនោះអ្វីដែលចាប់អារម្មណ៍ក្រោយពីមានកូនអុកសកុនកញ្ញាក្តោបបានស្ពតពាណិជ្ជកម្មធំធំទ្វេដងរួមជាមួយនឹងតម្លៃខ្លួនខ្ពស់ចា៎យើងឃើញថាអ្នកនាងអុកសកុនកញ្ញាពេលដែលតុបតែងខ្លួនបែបនេះគឺពិតជាខ្ជូតមើលទៅពិតជាក្មេងខ្លាំងហើយនឹងផ្លែកជាងសពមួយដងដូចជាតារាបរទេសអញ្ចឹងចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង់ចាំដំណឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា